សូមព្រះយេស៊ូវបានប្រកបដោយព្រះពរគឺស្នៃលើពិភពលោកទាំងមូលបានប្រទានមកផែនដីឲ្យក្មេងៗក្នុងនាមព្រះយេស៊ូវជាបត្រាព្រះអង្គអាមែនចាអើនោះញ៉ាំនំដែរនេះនោះចាហ៎អាវាឲ្យលឿងនោះវាយកអត់សួរហ៎វាយកណែចែកគ្នាមកចាប់ពីនេះហ៎